ដែលចុះតបច្ច័យនឹងឯងដូច្នេះ
ការណាមមានបច្ច័យពីរនេះសូមបញ្ជាក់ថាបច្ច័យនេះគឺបច្ច័យដែលនិយមប្រើដោយច្រើនទេខ្ញុំគណៈខ្ញុំបាទហើយយកតែពីរហ្នឹងការពុទ្ធវាមានប្រាំមួយឯណោះចឹងយកបច្ច័យនេះមកភ្ជាប់ជាមួយនាមឬក៏គុណនាមឬក៏នាមអត្ថភពនោះទេជាកិរិយាក្រិតចាការណាយកមកភ្ជាប់បែបហ្នឹងក៏ហៅសាបហ្នឹងណាក៏ហៅបាត់ហ្នឹងថាភេវៈតថិតមុននឹងដឹងរបៀបប្រែរូបភេវៈតថិតឬប្រែរូបភេវៈសាបហ្នឹងបណ្ន័យថាក្នុង គឺភេវៈតថិតហើយនិងភេវៈសាបនោះដូចគ្នាទេពុទ្ធពុទ្ធទានឆាប់ថាវិផតដូចគ្នាខុសតែមួយចុះបច្ច័យតថិតហើយមួយទៀតគឺភ្ជាប់ជាមួយនឹងភេវៈសាបតែម្ដងអញ្ចឹងដើម្បីដឹងរបៀបប្រែរបស់វាយើងត្រូវដឹងអំពីលក្ខណៈប្រែរបស់វាសិនណាអញ្ចឹងថាលក្ខណៈប្រែដល់ពិសិដ្ឋនៃភេវៈតថិតឬក៏ភេវៈសាបនោះមាន4យ៉ាងសូមបញ្ជាក់ថាវិធីទាំង4យ៉ាងនេះគឺលក្ខ ខណ្ឌដែលនាំឲ្យប្រែគឺជាដំណើរដែលយើងត្រូវប្រែចេញសេចក្តីនៅពេលដែលភាវៈតថិតនោះវារូបហើយនៅពេលដែលយើងទាញសាបទាំងរូបហើយគឺយើងត្រូវចាប់ផ្ដើមប្រែដូច្នេះការចាប់ផ្ដើមប្រែនឹងឲ្យប្រែភាវៈតថិតឬក៏ថាភាវៈសាបនោះវាមាន វិធីឬក៏មានលក្ខណ៍4យ៉ាងដែលនាំមកប្រែអញ្ចឹង4យ៉ាងនោះមានអីទីខ្លះយើងសិក្សាទៅលើលក្ខណ្ឌនាំឲ្យប្រែ4យ៉ាងនោះទៀតណា1ថាសាបដែលជានាមកិតកៈភេវសាធនៈនៅរួមជាមួយនឹងបច្ច័យភេវតថិតឬក៏ភេវសាបណាភេវតថិតឬក៏ភេវសាអញ្ចឹងបើមានមកិតកៈភេវសាធនៈនៅរួមជាមួយនឹង បច្ច័យភេវតថិតឬក៏ថាភេវសាបនឹងឲ្យប្រែយ៉ាងម៉េចថាតោងប្រែថាភេវៈនៃកិរិយាណាភេវៈនៃកិរិយាអញ្ចឹងនេះគឺជាចំណុចសំខាន់ឧទាហរណ៍ថាកិមនៈភេវោរីភេវៈនៃកិរិយាទៅអញ្ចឹងកិមនៈនេះគឺជាភេវរូបភេវសាធនៈណាយើងហៅថាមានមកិតកៈភេវសាធនៈនេះឯភេវោនេះគឺជា ភាវៈសាបឬក៏គំនោះទេលុះចុះបច្ច័យភាវៈតថិតចំនួនតែម្ដងអាចកមនតាំងឬក៏ថាកមនតាអញ្ចឹងទៅអញ្ចឹងនេះជាវិធីសម្រាប់ប្រែភាវៈតថិតដែលនៅពេលដែលចាប់ផ្ដើមរូបហើយគឺយើងចាប់ផ្ដើមប្រែចេញតាមទំនងបែបទី1ណានេះជារបៀបទី1ចំណែករបៀបទី2គឺយើងកំណត់ទៅលើអីថា សាបជាគុណនាមក្តីណានាមនាមប្រើជាគុណនាមក្តីនៅរួមជាមួយនឹងបច្ច័យភេវៈតថិតឬក៏ថាភេវសាបអញ្ចឹងតោងប្រែថាយ៉ាងម៉េចគឺតោងប្រែថាភេវៈនៃចុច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 ជាចុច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 នេះគឺជាតម្រងដែលត្រូវកំណត់ចំណាំទី2ដែលយើងកំណត់យកគុណនាមហើយនឹងនាមនាមដែលប្រើជាគុណនៅរួមជាមួយនឹងបច្ច័យភេវៈតថិតឬក៏ថាភេវសាឧទាហរណ៍ថារញ្ញោមហន្តភេវោណារីភេវៈនៃប្រិរិជាជាធំអញ្ចឹងមហន្តនេះជាគុណភេវៈនឹងគឺជាភេវសាប ហើយពំនោះសោលោកប្រាមហន្តតាក្បាលណាតោះមកទៀតថាពុរិស័សរីជភេវោណាអញ្ចឹងរីជនេះជានាមហើយដល់ភេវៈនឹងជាភេវសាអញ្ចឹងប្រែថារីភេវៈនៃបរោះជាស្ដេចដូច្នេះនេះគឺជាវិធីប្រែទី2ដែលយើងត្រូវកំណត់ចំណាំទៅលើសាបជាគុណនាមឬក៏នាមនាមប្រើជាគុណដែលនៅរួមជាមួយនឹងភេវៈតថិតឬក៏ថាភេវសាប ដែលមានការកំណត់ចំណាំឲ្យប្រែថាភាវៈនៃចុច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 ជាចុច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 មកដល់លក្ខខណ្ឌដែលនាំឲ្យប្រែលំដាប់ទី3នេះអញ្ចឹងសាបជាកិរិយាកិតកៈប្រកបតបច្ច័យណាសាបជាកិរិយាកិតកៈប្រកបតបច្ច័យនៅរួមជាមួយនឹងបច្ច័យភាវៈតថិតឬក៏ថាភាវៈសាបតោងឲ្យប្រែថាយ៉ាងម៉េចតោងឲ្យប្រែថាភាវៈនៃចុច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 ជាអ្នកចុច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 អញ្ចឹងវាខុសគ្នាតែពី វិធីទី2ណាតែបន្តិចទេគឺខុសត្រង់ថាខាងទី3នេះមានអ្នកឯខាងទី2ហ្នឹងអត់មានអ្នកទេអញ្ចឹងឧទាហរណ៍ថាម៉េចថាភិក្ខុណោនិសនៈភាវរីភាវៈនៃភិក្ខុជាអ្នកអង្គុយហើយណាអញ្ចឹងនេះគឺជាទម្រង់ទី3ដែលកំណត់យកកិរិយាក្រិតប្រកបតបច្ច័យនៅរួមជាមួយនឹងភាវសាឬក៏ភាវៈ តថិតអញ្ចឹងយើងចូលមកដល់វិធីទី4គឺលោកកំណត់យកអីកំណត់យកសាបជានាមនាមក្តីជានាមកិតកៈកាតុសាធនៈក្តីនៅរួមជាមួយនឹងបច្ច័យភេវៈតថិតឬក៏ភេវសាអញ្ចឹងតោងប្រែថាយ៉ាងម៉េចប្រែថាភាវៈនៃនេះកំណត់យកនាមនាមសុទ្ធហើយនឹងនាមនាមដែលជាកាតុរុកាតុសាធនៈអញ្ចឹងនៅពេលដែលប្រែគឺយើងប្រែចេញ
ពុទ្ធហោសហាយភាវោរិភាវៈនៃអ្នកសម្លាញ់ឃាតកៈភាវោរិភាវៈនៃអ្នកសម្លាប់អញ្ចឹងសហាយៈនេះគឺជានាម ឯ ឃាតកៈនេះគឺជាកតុសាធនៈហើយវានៅភ្ជាប់ជាមួយនឹងភាវៈសាបើជាភាវៈតថិតទេ យើងអាចថាសហយៈតាឬក៏ឃាតកតាពំនោះទៅឃាតកតាអញ្ចឹងនេះគឺជាលក្ខខណ្ឌដែលនាំឲ្យប្រែណាឬក៏ថាលក្ខខណ្ឌសម្រាប់ប្រែទាំង 4 ក៏ប៉ុន្តែម្ដងកន្លែងនេះគឺមាននាមនាមដែលប្រើជាគុណដូច្នេះតើកន្លែងទី 2 ສາບນັ້ນນຽມຕໍ່ໃຫ້ນະບາສັນຍັງຈ້ອງປ້າຍເວຊື່ຕໍາລົງທີ 4 ឲ្យជាគុណនាមដូច្នេះយើងនៅពេលដែលយើងប្រែយើងចេញរបៀបប្រែទី 2 នេះមកណាគឺប្រែភាវៈនៃចុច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 ទៅជាចុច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 ទៅឧទាហរណ៍ថាក្នុងទីនេះយើងប្រែឲ្យតម្លៃវាជាគុណនាមណាព្រោះវាជានាមតែនាមនាមអាចប្រើជាគុណនាមបានដូច្នេះឧទាហរណ៍ថាយើងប្រែសាបនេះឲ្យតម្លៃជាគុណនាមអញ្ចឹងយើងប្រែថា សហយភាវោនេះថារីភាវៈនៃបុគ្គលជាសម្លាញ់ធាតកភាវោរីភាវៈនៃបុគ្គលជាអ្នកសម្លាប់អញ្ចឹងទៅអញ្ចឹងនេះដោយសារអាស្រ័យលើយើងចង់បានហើយនឹងរក្សាតម្លៃរបស់វាទេប្រសិនបើយើងដឹងថានឹងនាមនាមហើយណាប្រព្រឹត្តនៅអាកន្លែងទី 2 នេះក៏និយាយពីនាមនាមឯម្ដងកន្លែង 4 នេះក៏និយាយអំពីនាមនាមដែរបើដូច្នោះ កន្លែងហ្នឹងគឺយើងធ្វើការសម្រេចចិត្តដោយខ្លួនឯងទៅថាតើប្រែហ្នឹងចង់រក្សាតម្លៃជានាមឬក៏ចង់រក្សាតម្លៃជាគុណនាមហើយឆែកត្រូវកំណត់ជ្រើសរើសដោយខ្លួនឯងប្រសិនបើរក្សាតម្លៃជាគុណនាមអញ្ចឹងយើងប្រែថែមតាមទម្រង់ទី 2 នេះទៅប្រសិនបើរក្សាតម្លៃជានាមនាមយើងប្រែចេញតាមទម្រង់ទី 4 នេះទៅនេះគឺជាការកំណត់ឲ្យមានភាពដាច់ស្រេច នៅក្នុងលក្ខខណ្ឌដែលនាំឲ្យប្រែណាលេខភាវៈតថិតឬក៏ភាវៈសាបឥឡូវយើងមើលលក្ខខណ្ឌដែលនាំឲ្យរូបណាពីព្រោះនៅពេលដែលរូបហើយនឹងចេញលក្ខខណ្ឌដែលនាំឲ្យប្រែនេះណាលក្ខខណ្ឌដែលនាំឲ្យប្រែគឺវាមាន 4 ឯលក្ខខណ្ឌដែលនាំឲ្យរូបនោះកំណត់ត្រួសត្រួសទៅក៏មាន 4 ដែរណាអញ្ចឹងលក្ខខណ្ឌឬក៏ថាក៏ឯរបៀបណាប្រែបែបណា តាមកំណត់ចំណាមយ៉ាងនេះអញ្ចឹងនេះគឺជាលក្ខខណ្ឌដែលនាំឲ្យរូបណាកំណត់ទី1លោកឲ្យរូបទៅលើអីថាអានបត់ឆាតថៃវិផតចូលភ្ជាប់ជាមួយនឹងភាវៈតថិតនោះអញ្ចឹងឲ្យអានឆាតថៃវិផតចូលភ្ជាប់ទៅណាប្រសិនបើវាមានមួយទៀតថាប្រសិនបើនៅក្នុងចន្លោះភាវៈតថិតនោះអញ្ចឹងឲ្យកថានៅខាងដើមភាវៈតថិតនោះមានបត់ដតីដតីដែល សេចក្តីជាប់ពាក់ព័ន្ធនឹងសាបដែលចុះបច្ច័យភាវៈតថិតដែរអញ្ចឹងសាបនឹងវាចុះបច្ច័យភាវៈតថិតណាឧទាហរណ៍ថានេះនេះសណៈឬក៏និសណតាអីអញ្ចឹងទៅអញ្ចឹងនេះសណៈនេះគឺជាសាបហើយតាដែលថាអំបញ្ញមិញនេះគឺជាបច្ច័យតថិតអញ្ចឹងសាបហ្នឹងហើយស្រាប់តែវាមានបត់ដតីឯណានេះមួយហ្នឹងវាជាប់ពាក់ព័ន្ធបើជាប់ពាក់ព័ន្ធ តោងអានរូបបត់នឹងចូលនឹងភាវៈតថិតនោះផងត្រូវតែឲ្យអានរូបចូលដែរកំណត់ចំណាំមួយទៀតថាបើទោះបីមិនមានបត់ឆាតថៃវិផតក៏ដោយឲ្យតែមានភាវៈតថិតនេះហើយ
វេលាប្រែត្រូវដាក់សេចក្តីជាឆាតថៃមកដែរដោយមិនបាច់ថែមបល័យផងឡើយអញ្ចឹងបណ្ដឹងថាសាបនឹងជាភេវៈតថាថៃចុះបច្ច័យភេវៈតថាថៃអត់មានឆាតថៃវិផតក៏ដោយពេលដែលប្រែយើងត្រូវថែមសេចក្តីជាឆាតថៃវិផតតែមិនចាំបាច់ថាបល័យផងទេហ្នឹងលក្ខខណ្ឌទី3ឥឡូវមើលលក្ខខណ្ឌមួយទៀតករណីថាជាការលើកលែងថាលើកលែងតែភេវៈតថិន ចុះបច្ច័យជាមួយនឹងសាស្ត្រដែលកើតចេញពីភេវរុភេវសាធនៈនោះរូបឆាតថៃវិផតចូលក៏បានមិនរូបឆាតថៃវិផតចូលក៏បានណាអញ្ចឹងនេះគឺកំណត់យកភេវតថិតចុះបច្ច័យភ្ជាប់ជាមួយនឹងភេវរុភេវសាធនៈដែលភេវរុភេវសាធនៈហ្នឹងយើងកំណត់ការប្រែវាមាន5យ៉ាងមានប្រែចេញថាកិរិយាថាការថាសេចក្តីថាដំណើរហើយនឹងគឺដូច្នេះយើងចង់រូប ឆាតថៃវិផតចូលក៏បានមនុស្សឆាតថៃវិផតចូលក៏បានប្រសិនបើរូបប្រែថាភាវៈគឺចុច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 ឬថាភាវៈនៃចុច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 គឺចុចចុចចុចទៅអញ្ចឹងនេះគឺជាការកំណត់ចំណាំទៅលើភាវៈតថិតដែលចុះជាមួយនឹងភាវៈរូបភាវៈសាធនៈបើប្រែរូបតោងកំណត់ចំណាំរបៀបនេះបើមនុស្សរូបគឺយើងប្រែនួយ វិធីទី1ដែលលក្ខខណ្ឌសម្រាប់ប្រែទី1ណាគឺនេះភាវៈនៃកិរិយានេះហ្នឹងហើយប្រែវាទី1អញ្ចឹងនេះសម្រាប់មិនរូបបើមិនរូបមិនទៀងឆាតថៃចូលណាប្រែថាឲ្យភាវៈនៃកិរិយាអញ្ចឹងវាថិតនៅក្នុងលក្ខខណ្ឌដែលនាំឲ្យប្រែអញ្ចឹងនេះគឺជាលក្ខខណ្ឌដែលនាំឲ្យរូបទាំង4នៃភាវៈតថិតឬកថាភាវៈសាប់ឥឡូវយើងមកមើលឧទាហរណ៍ណា បន្ទាប់ពីយើងសិក្សាទៅលើនីតិវិធីទ្រឹស្ដីរបស់វាក៏ដូចជាលក្ខខណ្ឌហើយយើងមកមើលឧទាហរណ៍វិញអញ្ចឹងឧទាហរណ៍ដូចខ្ញុំគណៈខ្ញុំបានបញ្ជាក់ហើយថាយកទៅបច្ច័យ២ទេមកនិយាយគឺតាបច្ច័យហើយនឹងតតបច្ច័យណាអញ្ចឹងឧទាហរណ៍ណាតាបច្ច័យថាសាទេវីអត្តនោប៉ណ្ឌិតតាយៈអធិវាសេសិក្នុងធម្មបទភាគ២ទំព័រ14អញ្ចឹងយើងប្រែថាសាទេវីរិពនាងទេវីនោះអធិវាសេសិក្រុងអត់សង្កត់ ហើយអត្តនោប៉ណ្ឌិតតាយៈព្រោះភាវៈនៃព្រះនាងជាបណ្ឌិតដូច្នេះអត្តនោនេះជាឆាតថៃឥឡូវយើងចាប់ដើមអធិប្បាយទៅតាមអ្វីដែលយើងបានកំណត់លក្ខខណ្ឌមកគឺលក្ខខណ្ឌដែលសម្រាប់ប្រែនិងលក្ខខណ្ឌសម្រាប់រូបឥឡូវដែលរូបចូលនេះគឺ ដោយសារថាវាជាភេវៈតថិតវាត្រូវទាញឆាតថៃវិផតនឹងចូលអញ្ចឹងហ្នឹងលក្ខខណ្ឌមួយវាមានឆាតថៃនឹងហ្នឹងឥឡូវយើងមើលលក្ខខណ្ឌសម្រាប់ប្រែវិញចេញថាម៉េចប្រែថារូបភេវៈនៃព្រះនាងថាភេវៈនៃព្រះនាងជាបណ្ឌិតអញ្ចឹងពាក្យថាប៉ណ្ឌិតៈណាពាក្យថាប៉ណ្ឌិតៈនេះគឺជានាមហើយបើជានាមតើវាថាត់នៅក្នុងទម្រង់ទីប៉ុន្មានអញ្ចឹងយើងប្រែថាម៉េចប្រែថា ភាវៈនៃព្រះនាងជាបណ្ឌិតណាអត្តនោប៉ណ្ឌិតតាយៈហើយព្រោះភាវៈនៃព្រះនាងជាបណ្ឌិតអញ្ចឹងភាវៈនៃព្រះនាងជាបណ្ឌិតបើប្រែរបៀបហ្នឹងគឺវាថាត់នៅក្នុងទម្រង់ទី2នេះហើយហើយទម្រង់ទី2នេះគឺលោកប្រើនាមនាមហ្នឹងជាគុណនាមហើយលក្ខខណ្ឌដែលនាំឲ្យរួចគឺ គឺទៀមទាឆាតថៃវិផតចូលជាមួយនឹងភាវៈតថិតនោះឡើយយើងមើលតទៅទៀតណាថាទេវីកិរុកិភៈតាយៈជេវៈភិរុកជាតកតាយៈចៈវេកេនៈកនតំនាសខិអញ្ចឹងជោគចេញពីធម្មវត្តភាគ២ទំព័រ13អញ្ចឹងយើងប្រែថាទេវីរីព្រះនាងទេវីអ្នកអសខិត្រឹមពំបានអាចហើយកនតំដើម៣យានទៅវេកេនៈដោយប្រញាប់កិរុកិភៈតាយៈចៈអេវៈព្រោះភាវៈនៃព្រះនាងជាអ្នកមានគួរជាទងន់ផងមែនពិតភិរុកជាតកតាយៈចៈព្រោះភាវៈនៃព្រះនាងជាអ្នកប្រកបដោយជាតិភ័យខ្ល
ឆាតថៃវិផតមកទេក៏ប៉ុន្តែនៅពេលដែលប្រែគឺយើងថែមឆាតថៃវិផតមកដោយសំអាងទៅលើអីសំអាងទៅលើលក្ខខណ្ឌដែលនាំឲ្យរួមបណ្ណ័យថាទោះជាមិនមានឆាតថៃវិផតក៏ដោយនៅពេលដែលប្រែគឺត្រូវថែមសេចក្តីណាជាឆាតថៃនឹងចូលមកដែរណានេះស្ថិតនៅក្នុងលក្ខខណ្ឌដែលនាំឲ្យរួម
ឥឡូវយើងមើលលក្ខខណ្ឌដែលនាំឲ្យប្រែវិញដែលប្រែចេញថាអ្នកកឫកែភៈតាយៈនេះប្រុសភេរវៈនៃព្រះនាងជាអ្នកមានគោជាទម្ងន់ហើយនឹងប្រុសភេរវៈនៃព្រះនាងជាអ្នកប្រកបដោយជាតិភ័យខ្លាចដូច្នេះយើងដឹងហើយថាកឫកែភៈនេះគឺជាសម្មាចំពោះភេរវៈជាតិកៈនេះជាប្រភេទតថិតតថិតដែលលៃតថិតគ្នាឯងដូច្នេះទាំងអស់ហ្នឹងសត្វតៃជាអីគឺសត្វតៃជាគុណនាមបើជាគុណនាមក្នុងទីហ្នឹងគឺយើងប្រែតាមលំអានទី២នេះអញ្ចឹងយើ
นี่ยอัตเพเวสเตอิมินาเวนิเยเมเนี่ยเกย์ให้เชียยามีนี่เชียยังสูบจังนี่คือเชียกันไหลแล้วแต่ตอนตอนนั้นเพเวตัดทัดจังยังไปกันไหลนั่งสันตาตาในไทม์อัตถยาวะท่าตาอัตยาวหรือสตรายต่างหลายนุปัจจทวะชัยหายลิริเจขนงนรกวาสสตัสหัสานิอัศเณชนางต่างหลายเปหูนิอย่างจรตาสักกรรมสักกะตาตาปรุเพเวในกรรมนุเชี่ยอำเภอได้คล้วนเฟอร์หายไอประโยชน์ใช้ทากีให้เนียกาเตียเชี่ยอย่างเมียนี้กาเชนเยี่ยมเนี่ยตามตุ่มน้องอิมินาเวียนิไอเชียยังเศร้าใช้หายอัตเพเวสตีอหรวยในอัตเพียต่างหลายตัสักไอเวกกรรมสักวิปากาเวสเซเซเนี่ยดาวิสมนาอัมปีวิบาในกรรมหนุ่มไอจึงยังเมื่อกลายนี่ตาสักกรรมสักกะตาตาจึงเละคันแต่น้อมเอาไอรูปคือถัดนักน้องเละคันตีมวยในโปรเมียนชาไทยนักใส่หายจำไหมกะตาตาในวิ่งในท่าเพเวตถัดนี่เละคันแต่น้อมอ้อยปลายคือกตานี่เจียกตานี่คือเจียปุ่กเกลียกรัดนะดับซ้ำจมวยน้องเพียแต่ถัดบาปุ่กเกลียกรัดคือทัดนักน้องเละคันตีประมาณคือทัดนักน้องเละคันตีใบได้โลกทาสาบเชียเกลียเกตกะประกอบตาปัจจัยนะหายอ้อยปลายทำไมเพียวแง่ไม่จอยจอยจอยตั้งเจียเนี่ยนะจอยจอยเตี๋ยตึงหายไม่ยังปลายทาตาสักกรรมสักกตาตานะปลายทาเพียวแง่ไม่อัมเปอร์นะเราก็ทาเพียเวนในกังชีอัมเปอร์ได้ทาชีอัมเปอร์ปะปรุวิชีเนี่ยปองสักเรื่องอาทาชีเนี่ยบานเต้ชีอัมเปอร์ได้เกิดเฟอร์หายนั่งยังไทม์ยกสักได้จริงดูชนะเละคันแดนนอมอ้อยปลายคือทัดนักน้องเละคันตีใบนี่ซับชีเกลียะเกิดตะกะประกอบดาวิตักปะใจจะเมียนกาปลายกำหนดจำนำระเบียบนี่หายเละคันแดนนอมอ้อยรู้คือเละคันนักน้องตีมวยนี่นะเลขาในนอมอ้อยปลายคือลงดับตีใบเลขาในนอมรูปนักน้องลงดับตีมวยเช่นนั้นมวยยังเมื่อมามวยเตียนนะเตียโตงตอนนั้นประโยชน์ต่อมาเตียนนี้ทาซาไม่แค่อุตตันจักอารุณะอุตตันจักแต่ให้ทวาเชียตาตาตาปตตาสัตอุตเตนอุตเตนิมเมะเมกาสีนะเช่นยังปลายสันทาสารีประเนียงอากาศเสบานเธอหายเนียมเนี้ยนึกชั่วโมงอุตเตนเอาอิตเตธาอุตเตนดูชนะปตัสสะดาปเรริจบดเมฆะอุตตงจักอารุณะอุตตงจักเกะให้ทวายเชียตาตาปรุเพเวในบทนุจิเนกการโยกในระดับในเพียงพ้องในระดับในประหัตพ้องหายเตอปสูตรจังกะไลดยังรูปนี่นะยังมือจังบะยังบะอันปีเละคันแดนน้อมเอาอย่ารูปนะเละคันแดนน้อมมารูปเมียนไอจีคราฟคือตีมือคือบอดชาไทยนั่นก็อดเมียนจังยังไทยบอดชาไทยจอมบอทัดนักน้องเละคันตีใบไอ้มือเตี้ยคือเตะตองตอนนั้นกาเตียงสับจีจราในโจจมวยนี่คือหายได้บันเตียงโจจราจังได้สับบอดแต่งปีขางดาวไม่โจลจมวยนั้นก็ให้ทว่าให้ก็ให้ทว่านั้นตัวโจลจมวยนั้นเชียตาตาหนึ่งโดยฉะนั้นไม่ทัดเละคันแต่น้องอ่อยรูปทัดนักน้องเละคันตีปีนี่เตียนแล้วเละคันแต่น้องอ่อยตายนะเละคันน้องอ่อยตายยังกับน้าตะเลยนี่ก็ไล่เชียตาตาหนึ่ง
chân chia tạ ta một pi ấy chia tạ nó cho tạ và chạy hai năng tạ tạ phê vẹt tạ thật cho giờ phải ca la bao chia cây là giá cặp tạ co bao tạ và chạy bạc năng dân phải là khả nóng lẹ kháng tí bấy nè là phải tha phê vẹt mấy một lúc chia lẹ nè đại dân ta gần cầm nó cho nam là biết năng chẳng thật là không lẹ kháng tí bấy nấy lẽ khăn đàn nón áo tài lấy cho mưa mưa to mà tiền nó tệ toang thằng nưng bây giờ toang tiền ấy cứ tha sáp bê sáng lô cái gì lô có tra nắng vị say sa nàng bắt đệ lê phe ca nà ta pan đi ta áp ma tệ mày viết thao miền tây chắc dương tài bây giờ nó sẵn là nó chia sẻ đây đại dương đã bên châu một cái ao được bình lõ thà pan đi ta đi bình đất tiền lái thao miền tây tài sa sa áp ma tiền ấy viết nó sẽ cái đấy mình bà má tài mà giang sa pê sang lô cái gì lô có tra nàng vị say sa nàng bắt đệ lê phe ca nà ta ព្រោះភាវៈនៃសក្តិមិនប្រមាទនោះជាហេតុនៃកិរិយាបាននៅគុណវិសេសទាំងឡាយគឺលោកយៈលោកកតរៈគ្រប់យ៉ាងដូច្នេះយើងមើលកន្លែងរូបនឹងណាតើមានលក្ខខណ្ឌដែលនាំឲ្យរូបនឹងលក្ខខណ្ឌដែលនាំឲ្យប្រែដូចម្តេចអញ្ចឹងយើងមើលកន្លែងនេះបដិលាភៈការណៈនេះបដិលាភៈការណៈគឺជាប្រភេទសមាសគឺជាប្រភេទសមាសបើជាប្រភេទសមាសប្រភេទសមាសកន្លែងនេះគឺជាអីជានាមណាប្រភេទសមាសក្នុងទីនេះគឺជានាមហ្នឹងហើយនាមនោះភ្ជាប់ជាមួយនឹងអី
ហើយបដិលាភៈការណៈនេះគឺជានាមសាស្ត្រណាគឺជាសមាសនាមនឹងយើងគិតតាមលក្ខណ៍ដែលនាំឲ្យរូបឥឡូវយើងមើលលក្ខណ៍ដែលនាំឲ្យប្រែវិញតើឋិតនៅក្នុងទីប៉ុន្មានអញ្ចឹងសមាសមិញជាអីបដិលាភៈការណៈនឹងគឺជាអីជានាមបើជានាមយើងមើលលក្ខណ៍កន្លែងនេះថាយើងយកនាមនឹងមកជាគុណបាទទៅឲ្យដោយយើងប្រែចេញថាម៉េចថាភាវៈនៃសេចក្តីមិនប្រមាទជាហេតុណាភាវៈនៃសេចក្តីមិនប្រមាទជាហេតុដូច្នេះក្នុងទីនេះយើងបាន យកសមាសនាមនឹងឲ្យដើរតួជាគុណនាមអញ្ចឹងវាស្ថិតនៅក្នុងលក្ខណ៍ប្រែទី2សម្រាប់លក្ខណ្ឌឲ្យប្រែទី2ឯលក្ខណ្ឌដែលនាំឲ្យរូបគឺមានទី2ហើយនឹងទី3អញ្ចឹងចូលមកដល់វិធីនេះម្ដងណាតេតងណាលក្ខណ្ឌដែលនាំឲ្យរូបគឺនៅក្នុងលក្ខណ្ឌទី4ដែលយើងថារូបក៏បានមិនរូបក៏បាននេះណាអញ្ចឹងយើងកំណត់មើលកន្លែងនេះសិនណាយើងអានកន្លែងហ្នឹងសិនថា កតញ្ញតានាមអបស្សវៈពហុស្សវៈយេនៈកេណចេណកតស្សឧបការស្សបណ្ណបណ្ណអនុស្សរណភាវេនៈជាអ្នកមេត្តាចឹងនេះនៅក្នុងមានគុណសម្បត្តិភាពបួនទំព័រមួយឥឡូវយើងមកមើលកន្លែងនេះណាឥឡូវយើងត្រូវកំណត់ចំណាំឲ្យកន្លែងនេះមួយទៀតប៉ុន្តែដោយសារនេះវាជាប់នឹងភាវៈស័ព្ទដូច្នេះយើងចាំនិយាយនៅគ្នានៅក្នុងភាវៈស័ព្ទ ទៅចុះណាឥឡូវយើងសិក្សាទៅលើនេះមួយដូច្នេះយើងប្រែសិនឥឡូវយើងប្រែតាមលក្ខណ្ឌដែលរូបក៏បានណាដែលថារូបក៏បាននោះអញ្ចឹងនៅពេលដែលប្រែគឺយើងត្រូវកំណត់ចំណាំយ៉ាងម៉េចថានៅពេលដែលប្រែគឺលក្ខណ្ឌដែលនាំរួមប្រែថាភាវៈគឺអញ្ចឹងភាវៈគឺអញ្ចឹងយើងប្រែថាជាអ្នកអ្នកតារីភាវៈគឺបុគ្គលដឹង ជារូបទៅថាអបស្សវៈពហុស្សវៈយេនៈកេណចិកតស្សឧបការស្សពុណ្ណពុណ្ណអនុស្សរណភាវេនៈដោយភាវៈនៃកិរិយារលឹករឿយៗនៅឧបការៈដែលបុគ្គលណាមួយធ្វើហើយទួតតិចក្តីច្រើនក្តីកតញ្ញតានាមៈឈ្មោះថាកតញ្ញតា នេះក៏ជាភាវៈតថាមួយដែរកន្លែងហ្នឹងយើងប្រែឲ្យចំទៅថាឈ្មោះថាភាវៈនៅបុគ្គលអ្នកដឹងនៅឧបការៈដែលគេធ្វើហើយអញ្ចឹងវាវែងឆ្ងាយយើងត្រូវថាត្រង់ថាឈ្មោះថាកតញ្ញុតាទៅវាចប់
ឥឡូវយើងមកសង្កត់ក្រោយនេះអបាញ់មិញយើងប្រែគឺប្រែតាមឲ្យប្រែតាមការរូបក៏បានឥឡូវយើងមកមើលរបៀបដែលប្រែមនុស្សក៏បានវិញណាឥឡូវយើងប្រែមនុស្សប្រែមនុស្សគឺយើងប្រែតាមលំអានយ៉ាងម៉េចគឺប្រែមនុស្សនោះយើងប្រែតាមលំអាននៃលក្ខណ្ឌនាំឲ្យប្រែទី 1 ណាគឺលក្ខណ្ឌនេះយើងថាភាវៈនៃកិរិយាអញ្ចឹងយើងប្រែកន្លែងហ្នឹងថា ជានិមិត្តតារីភាវៈនៃសក្តិដំណអញ្ចឹងរូបថាអបសវៈពហុសវៈយេនៈកេនចិកតាសៈឧបការៈសៈបុណ្ណបណ្ណអនុសរណភាវេនៈដោយភាវៈនៃកិរិយារលឹករឿយរឿយនៅឧបការៈដែលអ្នកណាមួយធ្វើហើយទោះតែក្តីច្រើនក្តីកតញ្ញតានិមិត្តឈ្មោះថាកតញ្ញតា ដូច្នេះឥឡូវយើងចាប់ផ្ដើមសិក្សាស្វែងយល់លំអិតបន្តិចតាក់ទងទៅនឹងជានិមិត្តតានេះដែលវាជាអីវាជាភាវរូបភាវសាធនៈណាហើយនឹងភាវៈតថិនហ្នឹងអញ្ចឹងជានិមិត្តនេះជាភាវរូបភាវសាធនៈឯតាបច្ច័យនេះណាតាបច្ច័យគឺជាភាវៈតថិនអញ្ចឹងវាចុះភាវៈនៅលើភាវៈអញ្ចឹងវាមានភាវៈ 2 ត្រួតគ្នាដូច្នេះយើងមើលលំកលែងនឹងបន្តិចតេតតងទៅនឹងថាភាវៈតថិតដែលចុះបច្ច័យជាមួយនឹងសាបដែលកើតចេញពីភាវរូបភាវសាធនៈដែលថារូបឆាតថៃចូលក៏បានមិនរូបឆាតថៃចូលក៏បានគឺយើងតោងកំណត់ចំណាំរបៀបនេះណាទី 1 ដែលថាប្រែរូបក៏បានតែពេលដែលប្រែរូបមកបានចេញគឺវាឆាតថៃអញ្ចឹង យើងត្រូវដឹងថាឆាតថៃវិផតយើងអាចកាច់ជាអនិភិហេតកតាបានហើយម្យ៉ាងទៀតនៅក្នុងការប្រែភាវរូបភាវសាធនៈគឺមានរបៀបប្រែ5យ៉ាងដែលយើងអាចប្រែចេញថាកិរិយាប្រែចេញថាការប្រែចេញថាសក្តីប្រែចេញថាដំណើរនិងប្រែចេញថាគឺដូច្នេះនៅពេលដែលយើងទាញឆាតថៃចូលមកយើង ត្រូវកាច់ឆាតថៃនោះជាគឺបានណាហ្នឹងមួយហើយប្រការមួយទៀតណាគឺត្រូវឲ្យស្របនឹងលក្ខខណ្ឌដែលនាំឲ្យរូបនេះលោកថាយ៉ាងម៉េចលោកថាការណាមិនមានបទឆាតថៃវិផតក៏ដោយឲ្យតែជាភាវៈតថិតហើយវាលាប្រែត្រូវដាក់សក្តិដៃចូលមកដែរតែមិនចាំបាច់ថាបលីទេណាអាហ្នឹងគឺឲ្យស្របនឹងលក្ខខណ្ឌហ្នឹងអានេះសម្រាប់លក្ខខណ្ឌដែល ប្រែរូបក៏បានណាវាមានហេតុផលប៉ុណ្ណឹងចំណែកឯលក្ខខណ្ឌថាមិនរូបក៏បាននោះប្រែថាឲ្យថាភាវៈនៃកិរិយាអញ្ចឹងហេតុអីបានជាថាមានលក្ខខណ្ឌមិនរូបក៏បាននោះពីព្រោះយ៉ាងម៉េចណាពីព្រោះនៅក្នុងវិធីប្រែរូបនេះណាលក្ខខណ្ឌដែលនាំឲ្យប្រែហ្នឹងគឺលោកថាយ៉ាងម៉េចថា សម្រាប់នាមកិតកៈណាដែលលោកចៃនេះសម្រាប់នាមកិតកៈណាភាវៈសាធនៈបើនៅរួមជាមួយនឹងបច្ច័យភាវៈតថិតឬកថាភាវៈសាស្ត្រនៅពេលប្រែគឺលោកឲ្យប្រែចេញដំណើររបៀបនេះតែម្ដងណាហើយម្យ៉ាងវិញទៀតគឺវាជាភាវៈសំដែងនៅក្នុងភាវៈដូចគ្នាដូច្នេះគឺយើងនៅពេលប្រែយើងប្រែតាមលក្ខខណ្ឌហ្នឹងតែម្ដងដោយមិនចាំបាច់ ថែមឆាតថៃថែមឲ្យចូលមកទៀតទេគឺយើងយកនាមមកិតកៈជាភាវៈសាធនៈហ្នឹងជាតួឆាតថៃតែម្ដងដោយកំណត់ទៅតាមសមាសអានេះសម្រាប់លក្ខខណ្ឌដែលថាប្រែមនុស្សដូច្នេះចំពោះនាមមកិតកៈដែលចុះភ្ជាប់គ្នាជាមួយនឹងបច្ច័យភាវៈតថិតយើងតោងកំណត់តាមនឹងទៅណាចង់ប្រែរូបក៏បាន ប្រែមនុស្សក៏បានក៏ប៉ុន្តែបើតាមខ្ញុំកណាខ្ញុំបានយល់គឺយើងយកទៅតាមលក្ខខណ្ឌនៃការប្រែទាំង4នេះគឺមិនចាំបាច់រួមទេពីព្រោះក្នុងទីនឹងវាសម្ដែងសភាពឲ្យគ្នាតែម្ដងហើយចំពោះថាបើចង់រួមដោយអានហេតុផលថា ការណាវាអត់មានឆាតថៃអញ្ចឹងនៅពេលដែលមានភាវៈតថិតឬថាភាវៈសាស្ត្រគេតម្រូវឲ្យរូបអញ្ចឹងអានឹងវាជារឿងមួយយ៉ាងហើយមួយយ៉ាងវិញទៀតនោះការប្រែរូបនោះគឺវាត្រូវការយ៉ាងឆាតថៃវិផតនោះឲ្យប្រែថាគឺមកវិញ
hơi tam thò mà đá nước non nhà lệ khan để nom ao giờ tài ruột ní cứ vía nó lệ khan để nom mà tài nó cứ sầm ra buôn lệ khan này để lục trái giang chấm ăn này cà na ba phê và ruột phê và sa thế này nó lấy chộp nó phê về tập thay đổi và tha phê và sa phải cứ tụm rong nó cứ bị chèn một chè sai tại mà đòn con tay giang na cả đáo cứ xong mẹ sạch xa nó xong kết hai nó xong lại chặt dọc được luôn ai chứ chúng phù hợp sẽ cái giang na giang na nó cứ từ tám ca cầm nát chúng nam nâng từ tám mà nhà hai pho lại khi nhom cầm nát khi nhom bàn nó bán từ thiếu cái đôi chân bàn bò dài bàn thèm chân dương châu từ sắc xa u từ ho bàn to từ tiệt nó không cầm pí lại khi nhom cầm nát khi nhom bàn lớn u từ ho bò man chưa pí bay tiệt đó dương mơ cái này nè chân đi nó không thò một bàn phía pí nó thò một bàn phía pí tùm po mùi rồi học sập bầy chân dương mơ cái này nè nó cứ chúng tôi mời các bạn đi chạp đi sạc sạc đi nữa chạp đi sạc sạc đi rồi hậu đó ai chạp kia đi nữa chúng tôi vô bị trầm nâng ở đó dân cụ cầm nọt chùm lắm và lại máu chúng tôi ăn và lại nâng tha sạc sạc mà hà lý tây viên là mình tiền sạc bọc bế mà nó sạp hô tạ sạc sạc mà nạ sạc sạc tạ vật tạ bạc tiên nị sạc mạc ta nị sạc mà tình niên nị ạ hề sống dê sạc sạc mà tình nạp ta sạc cao sạc cạp táng ai trẻ kia chứ dừng mơ bởi dụng năng sân mà cha bì sạc ca sạc rồi hốt đo lê nhờ nây sạc mà nạ sạc nó chia bởi dụng mùi bàn đó bởi dụng ạ ná tệ rẻ nắp rô vì dì cha thấy ai cha bì sạc tạ nê rồi hốt đó ạ hay xong nó chia bởi dụng mùi ai mùi tiết cha bì dây sáng rồi hốt đó trong bởi chọc này cứ ai trẻ kia nê chia bởi dụng mùi này là dương mơ này cái này nè đã thay chia phê vẹt tập thật nè xa mà tên nạp ta nè mũi hơi nâng sạc cạp tàng chứ cái này nâng phê vẹt tập thật tèm bì nè là dương cha bài bà dục nâng sân nè thà nè chia lẹ bà nạ thà mà hà lị bò bất mà hà lị nè sạc ca đa sạc cạp tê và riêng tê viên là mân tê sạc chia thông chiêng bộ tê và đá mà nô sụp hô ta sạc ca nơi chia mà nô sạc mà nạ sạc cà miến bọc bế khăn ông cà muốn chân bởi xa dịa tạng bởi dấu miến dịa tạng để cho nó dừng tới bài kháng dịa mụn cho dừng bài mà thà sạc cao ri sạc cà tê và ri ạ chạc kìa bàn đào hói sạc cà tạng nơi phía viện nơi khốn chia sạc cà dê sang vô tạng và tìa nén sạc mà tân nạ tạng rùa phía viện nơi vô tạng bọt tiền lại nà chia ông bơ đại khuôn càn dục là ổ hói vọt tạc bà tiên nị ri vọt tạc bọt tàng lai sát tạc bàm bì chân dân thai mơ tha ta nị nụ sa ma ta nị sa ma tinh nị nị à hay sống bàn hói chia ông bơ đại khuôn sa ma tiên dục hói giang bình linh dạ sa ma pro hạt ná ta sa ma pro hạt nó sạc cao ri sạc cả tê và rít ai trẻ kia bàn đào hái sạc cà tăng nơi phía viện lấy khuôn chia sạc cà hay xong bà trẻ tha yasma nâng tasma nó cứ dương prai tám lùm nôn bà dục mũi nâng nông công phí cà tập bà cò cứ bà dục nia kẹo sau bị cà tệ nó cứ như bì lùm nôn bà dục đôi chia đồng rai dô đài chẳng hồi cà prai cứ miền tùm rống đôi chia đồng rai dô đài chúng dân chạp đào mơ lùm nôm mà này vinh á tiệt tôn từ nâng sa ma tinh nạp ta đi sa ma tinh nạp ta mô phí sa ma tinh nẹ hơi nâng ta tạ đi chứ sa ma tinh nẹ nâng cư chỉ ấy cư chỉ kê ra giá kết lớn dân mà mơ này bao chỉ kê ra giá kết lùm nôm đài nôm ôi prai nâng cư thật nạc nông ti bần mát thật nạc nông ti bầy nạp bê đài prai cư dân prai tam tùm rung ở việc đi thá phê viện nấy là không tin nó cứ tham ấy phê viện nấy vọt tập bọt chẳng lái chia ẩm bớ đáy luôn xa mà tiên dầu khảo ấy nữa chẳng việc tranh thá phê viện nấy vọt tập bọt chia ẩm bớ chẳng việc tranh tầm rộng ở việc nâng được chứ này việc thật là không lẽ kháng tí bày tập bật xa mà tình mẹ nâng và có đói tạc và chài hai vị tập chụp cho mùi nâng phê viện thật thật nâng mùi ơi mùi tiền nó cứ sạc cà tàng nó sạc cà tàng đấy cứ một pi sạc cà hơi nắng tạ tạ và chài đấy chứ sạc cà này cứ chỉ niệm hơi dương prai mấy nếp prai
ថាភាវៈនៃខ្លួនជាសកៈអញ្ចឹងភាវៈនៃខ្លួនជាសកៈដូច្នេះតើវាស្ថិតនៅក្នុងទម្រង់ណាអញ្ចឹងវាស្ថិតនៅក្នុងទម្រង់ទី 2 ដែលថាភាវៈនៃនៃនៃខ្លួនជាអីជាសកៈអញ្ចឹងវាស្ថិតនៅក្នុងទម្រង់ទី 2ហើយក្នុងទីនេះគឺយកមានមនាមប្រើជាគុណនាមចំពោះលក្ខខណ្ឌដែលនាំឲ្យរូបវិញគឺស្ថិតនៅក្នុងលក្ខខណ្ឌ ទីប្រមាណថានៅក្នុងលក្ខខណ្ឌទី 3 ដោយសារវាអត់មានឆាត់ថយវិផតទេក៏ប៉ុន្តែនៅពេលដែលប្រែគឺថែមចូលមកឥឡូវយើងទៅមើលឧទាហរណ៍បន្តទៅទៀតតទៅនឹងភាវៈតថិតដដែលនេះនៅក្នុងកម្ពីមង្គលសូត្រភាគ 3 ទំព័រ 43 ណាឥឡូវយើងមើលកន្លែងនេះយើងមើលកន្លែងនេះចាប់ពីរាជជានេះរហូតដល់បុច្ឆេណាចាប់ពីរាជជារហូតដល់បុច្ឆេឥឡូវយើងគូសយល់ត្រឹម នេះគូសយល់របៀបនេះចឹងមើលតាមពរិជ្ឆានេះដល់បុច្ឆេអញ្ចឹងយើងអានប្រយោគហ្នឹងថារាជាសម្មអភិបារកៈមមៈឧបមាតនតយាបដិពតធច្ចតតាយៈវិបលៈបិតភាវៈយៈកហាបិជានន្តិតិបុច្ឆេអញ្ចឹងប្រយោគនេះមានលេខក្នុងអញ្ចឹងយើងប្រែលេខក្នុងចេញមកសិនថារាជារីប្រិរាជាណា ពុច្ឆេត្រង់ត្រាស់សួរហើយសម្មលៈជានន្តិវិតិថានោះណាអញ្ចឹងយើងចាប់ប្រែប្រយោគហ្នឹងតាមលេខក្នុងហ្នឹងថាអភិបារកៈនៃអភិបារកៈសម្មសម្លាញ់ហើយយៈខាបិសំបីរីពួកយៈទាំងឡាយជានន្តិតែងដឹងវិបលៈបិតភាវៈនៅភាវៈនៃខ្ញុំជាអ្នករវើរវីហើយមៈមៈឧបមាតន្តិយាបដិពតធច្ចតតាយៈព្រោះភាវៈនៃខ្ញុំជាអ្នកមានចិត្តជាប់ជំពាក់ហើយចំពោះនាងឧបមាតន្តិឥឡូវយើងមើលកន្លែងនេះណាចាប់ពីមៈមៈនេះដល់បដិពតធច្ចតតាយ
ពតិពតថេចតាជាហ្នឹងត្រូវចូលទៅក្នុងដែរអញ្ចឹងមានលក្ខខណ្ឌដែលនាំឲ្យរូបឥឡូវយើងមើលលក្ខខណ្ឌដែលនាំឲ្យប្រែវិញណាលក្ខខណ្ឌដែលនាំឲ្យប្រែទៅថាត់នៅក្នុងលក្ខខណ្ឌទី 9 ហើយយើងទៅមើលឧទាហរណ៍បន្តទៅទៀតនេះគឺយើងមើលត្រឹមអបិច្ចៈនេះរហូតមកដល់វេទិតាពីអញ្ចឹងយើងអានបញ្ចូលនឹងថាអបិច្ចៈនៃរយិកាតិទុក្ខតារតានតោបញ្ញានិអេវៈបាណៃណាំពហុបការានិយតោទេសំពេឧបការានុសរណតាកតញ្ញតាតិវេទិតាពីអញ្ចឹងការបញ្ចូលនេះជាពីចាពីអបិច្ចៈរហូតដល់អរហន្តបហុបការអបិហុបការានិនេះមួយណាអញ្ចឹងយើងប្រែត្រឹមនឹងសិនថាអបិច្ចៈមួយយ៉ាងវិញទៀតថាបញ្ញានិអេវៈរីបុនទាំងឡាយនឹងឯងបាណៃណាំពហុប
ตัวสังปัญญาณังไปอุปการะนุสสารณะตาอริเพียเวคือบุคคลระลึกในอุปการะในบนแต่ลายหนุ่มไอ้เจ้าตาเต่าดาวไฮนานุปกเลเนี่ยคือบุคคลเวติตาเปียกวบใบดังกตัญญูตาเอเตธา กตัญญูตาโดยเฉพาะจังหวะใดยังจังในยีนี่คือกันไลน์นี่เนี่ยท่าปลายรูปกบานมันรูปกบานนั่นแหละคืออุปการะนุสสารณะตาจังอนุสสารณะนั่นคือเชื้อเพวรูปเพวสาธเนี่ยให้เป็นจวบชิมวยนั้นเพวตะเทศจังปลายรูปใบนี้คือเชื้อกาปลายรูปนั่นคือเชื้อกาปลายรูป จำนายไอ้กิริยาปลายมันรูปนั่นคือยังปลายตามลำน้อมในเหล็กคันแต่น้อมเอาไว้ปลายนะเหล็กคันแต่น้อมไว้ปลายคือเหล็กคันตีมวยคือนับไปนาได้เพียวแต่ทัดเอากับเพียวแต่ทราบในจวบชิมวยหนึ่งเพียวรูปเพียวซาทันเนี้ยยังปลายเจนกิริยาจังมองนะเพียวแต่ในกิริยาโดยฉะนั้นน้องตีนี้ยังตราปลายไม่ยังปลายทาง เตสังปัญญาณังไปอุปการะนุสสารณะตาอริเพียเวในเกเรยาหรือเคยในอุปการะอบบอนแต่ลายหน่วยเนี่ยเจ้าตาเต้าดาวิไฮนานุปกเลยเนี่ยคือบกุลเวติตาเปียกวบใบดังกตัญญูตาเอเตธากตัญญูตาดูชไงเจ้าในทัดนักน้อง แหลกคันแดนนอมเอาลูกกบานมันลูกกบานได้เชียแหลกคันตีบุญนะให้ชมพูแหลกคันตีบุญนี่โดยขยมกนาขยมบ้านบ้านเป็นเชียเฮ้ยเฮ้ยกบานเลิกหายพอลเตลไฮกอในมวยมวยได้คือตาตามอาเซียไซน์นกาเป็นจัดโดยเชียกาปิจารณาหายพอลมวยมวยหนึ่งตัวนะจังจังมันจับนึกขยมกนาขยมบ้านส่งมันจับนึก กาปลายรูปดาวกำนายเพียวแต่ทัดนี้มีประมาณปนไหนจังทรงนมัสการเลี้ยทรงจุมเรียบเลี้ยนั้นออกคุณเจ้านะ